ម៉ោង 6 កន្លះ ហើយនេះឱកាសយើងវារោតើយើងគួរតែប្រើពាក្យអីយើងប្រើពាក្យ My alarm clock sounds at 6:30 ឬក៏ My alarm clock goes off at 6:30 sounds ឬក៏ goes off បងប្អូនណាដឹងតើចម្លើយយើងគួរចេះរើសមួយណាបើបងប្អូនដឹងជួយ comment ចម្លើយប្រាប់ខ្ញុំផងនៅក្រោមវីដេអូនេះខ្ញុំនឹងដាក់ចម្លើយនៅក្នុងក្រុមរៀនភាសាអង់គ្លេស Ed កាត់ថ្លៃមួយនៅ Telegram របស់សាលាភាសាអង់គ្លេស Ednich ហើយដំណើរភ្ជាប់ចូលទៅក្នុងក្រុមហ្នឹងខ្ញុំដាក់នៅក្រោមវីដេអូនេះ